សារជាតិប្រូតេអ៊ីនរបស់សូពីធម្មជាតិនៅក្នុងក្រុមសាប៊ូកក់សក់សាំងស៊ីលស៊ីលឃីស្ត្រេតថ្មីធ្វើឲ្យសក់ត្រង់ស្រួលសឹកជាងពេលណាណាទាំងអស់តើសាំងស៊ីលថ្មីណាមួយត្រូវនឹងសក់របស់អ្នកសាំងស៊ីលជូនរង្វាន់នៅចំណោះច្រើនជាងមុនប្រញាប់ឡើង